ស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នាទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើការនិយាយដើមគេអាចបង្កគ្រោះថ្នាក់ប៉ុណ្ណាទៅព្រះគម្ពីរសាគរីជំពូក8ខ16ជួយនាំគ្នាប្រព្រឹត្តតាមសេចក្តីទាំងនេះជួយនិយាយការពិតចំពោះគ្នាទៅវិញទៅមកនៅពេលកាត់ក្តីត្រូវវិនិច្ឆ័យតាមសេចក្តីពិតហើយសម្រុះសម្រួលគ្នាតាមយុត្តិធម៌ព្រះគម្ពីរសាគរីជំពូក8ខ16ព្រះម្នាក់ស្ដាប់ជាទីមេត្រីអ្នកស្រីអាមីខាមៃខលជាអ្នកដឹកនាំក្រុមជំនុំម្នាក់នៅក្នុងប្រទេសឥណ្ឌាធ្លាប់មានប្រសាសន៍ថាក្រុមជំនុំ Donavar Fellowship របស់អ្នកស្រីមានច្បាប់មួយសម្រាប់ការសន្ទនាមនុស្សដែលអវត្តមានត្រូវតែមានសុវត្ថិភាពនៅក្នុងចំណោមយើងនេះគឺជារបៀបមួយរបស់នាងដើម្បីរំលឹកថាការនិយាយអំពីនរណាម្នាក់ក្នុងរបៀបបង្ខូចឬអវិជ្ជមាននៅក្នុងពេលគេមិននៅឬមិនបានចូលរួមគឺបង្កើតឲ្យមានលទ្ធផលដ៏អយុត្តិធម៌ដល់បុគ្គលម្នាក់នោះបានន័យថាមនុស្សដែលអវត្តមានមិនបាននៅជាមួយយើងក៏ត្រូវតែមានសុវត្ថិភាពក្នុងចំណោមយើងផងដែរអ្នកស្រីអាមីខាមៃខលមិនមែនជាមនុស្សដំបូងដែលប្រកាន់ខ្ជាប់នៅគោលការណ៍នេះឡើយប្រហែលជា15សតវត្សមុនលោកសេនអាគូស្ទីនមាននៅបាវចនាមួយដែលសរសេរថាអ្នកណាដែលនិយាយពាក្យឥតប្រយោជន៍ទោះនឹងមនុស្សដែលអវត្តមានមិនត្រូវបានស្វាគមន៍ចូលទុកនេះឡើយលោកអាគូស្ទីនបានចងចាំអំពីព្រះបន្ទូលរបស់ព្រះយេស៊ូវដែលមានបន្ទូលថាខ្ញុំសូមប្រាប់អ្នករាល់គ្នាថានៅថ្ងៃព្រះជាម្ចាស់វិនិច្ឆ័យទោសមនុស្សលោកព្រះអង្គនឹងវិនិច្ឆ័យតាមពាក្យសម្ដីឥតប្រយោជន៍ដែលគេបាននិយាយព្រះគម្ពីរម៉ាថាយជំពូក12ខ36បាទមានពាក្យសម្ដីឥតប្រយោជន៍ជាច្រើនដែលចេញពីបបោមាត់របស់យើងអ្នកកត់ត្រាស្ថិតិម្នាក់ធ្លាប់មានប្រសាសន៍ថាជាមនុស្សមនុស្សម្នាក់ចំណាយពេល13ឆ្នាំនៃជីវិតរបស់គាត់គ្រាន់តែនិយាយពីនេះពីនោះហើយអ្នកខ្លះទៀតនិយាយច្រើនជាងនេះទៅទៀតក្នុងពេលមួយថ្ងៃជាមនុស្សមនុស្សនិយាយចំនួន 18,000 ពាក្យដែលល្មមគ្រប់គ្រាន់ក្នុងការសរសេរសៀវភៅមួយក្បាលដែលមាន54ទំព័រនៅក្នុងពេលមួយឆ្នាំពាក្យសម្ដីរបស់អ្នកអាចបោះពុម្ពបានសៀវភៅ66ក្បាលដែលមាន300ទំព័រក្នុងមួយក្បាលមួយក្បាលពាក្យសម្ដីភាគច្រើនជាពាក្យតាក់ទងទៅនឹងមនុស្សដទៃហើយជាញឹកញាប់ជាពាក្យដែលមិនគួរនិយាយចេញឡើយព្រៃម្នាក់ស្ដាប់ជាទីស្រឡាញ់កាលពីសប្ដាហ៍មុនតើមានពេលប្រមាណដងដែលលោកអ្នកបានឮមនុស្សនិយាយថាតើឯងបានដឹងអំពីរឿងវាទេឬក៏គេខ្សឹបដាក់ទៅជាតើឯងបានដឹងពីការនឹងដែរទេហើយអ្នកក៏តបវិញថាខ្ញុំអត់ដឹងផងនឹងតើមានអ្វីកើតឡើងទៅវាយ៉ាងម៉េចដែរហើយគេក៏ចាប់ផ្ដើមប្រាប់លោកអ្នកអំពីរឿងដែលគេបានឮហើយអ្នកក៏បានជឿសម្ដីគេទាំងស្រុងជាពិសេសបើសិនជាគេខ្សឹបដាក់ទៅជាផងនោះប៉ុន្តែបើអ្នកនិយាយបែបនេះវិញថាតើឯងដឹងថារឿងនោះជាការពិតដោយរបៀបណាតើឯងដឹងថាវាជាការពិតដែរឬទេបុគ្គលនោះប្រហែលជាតបមកវិញបែបនេះថាអូខ្ញុំបានឮរឿងនេះពីអ្នកនោះដែលជាអ្នកជិតខាងយើងហើយគេបានឮវាពីស្ត្រីម្នាក់ដែលមកពីផ្សារព្រឹកមិញហ្នឹងបាទព្រៃម្នាក់ស្ដាប់ជាទីមេត្រីដំណឹងបែបនេះប្រហែលជាខុសពីសាច់រឿងដើមរបស់វាហើយវាអាចធ្វើឲ្យរឿងពិតទៅជារឿងមិនពិតទៅវិញកាលពីម្សិលមិញខ្ញុំបាននៅជាមួយអ្នកចំនួន2នាក់ហើយម្នាក់បានសួរបរិសម្នាក់ទៀតថាតើឯងទៅណាចុងសប្ដាហ៍មុនគាត់ក៏បានតបវិញថាអូខ្ញុំបានឡើងទៅលើភ្នំជាមួយលេខារបស់ខ្ញុំបាននិយាយថាខ្ញុំសង្ឃឹមថា
ភរិយារបស់លោកទៅចុះគាត់ញញឹមទាំងនិយាយថាអូខ្ញុំគិតថាលោកប្រហែលជាមិនដឹងថាលេខាខ្ញុំជាភរិយាខ្ញុំឡើយអ្វីដែលគាត់ចង់មានន័យនោះគឺថាលេខារបស់គាត់គឺជាភរិយារបស់គាត់នឹងហើយដែលគាត់បានចំណាយពេលជាមួយភរិយានៅលើភ្នំប៉ុន្តែបើសិនជាអ្នកដទៃផ្សេងទៀតគេឮហើយគេអាចយកទៅនិយាយចោទប្រកាន់ថាគាត់នេះមិនធម្មតាទេបានឡើងទៅលេងលើភ្នំជាមួយលេខារបស់គាត់ពិតមែនតាមពិតទៅលេខានោះគឺជាភរិយារបស់គាត់ទេដែលគាត់ចង់មានន័យអញ្ចឹងសម្ដីដំបូងរបស់គាត់អាចបង្កឲ្យមានផលខូចខាតប៉ុណ្ណាទៅបើសិនជាអ្នកដទៃឮហើយគេនិយាយតគ្នាថាបរិសម្នាក់នេះបានផិតក្បត់នឹងភរិយារបស់គាត់ព្រៃមិនអាចស្ដាប់ជាទីស្រឡាញ់នៃយាយអំពីផលខូចខាតនេះខ្ញុំនឹកឃើញអំពីលោកគ្រូគង្វិលម្នាក់ដែលបំរើការនៅក្រុមជំនុំមួយមានពេលម្ដងនោះបរិសម្នាក់ដែលធ្វើការជាមួយគាត់បានអន់ចិត្តនឹងគាត់គាត់បានគិតក្នុងចិត្តថាខ្ញុំនឹងសងសឹកគាត់វិញដូច្នេះគាត់ចាប់ផ្ដើមនិយាយទៅកាន់ចាស់ទុំក្នុងក្រុមជំនុំថាដោយសារតែគាត់បានធ្វើការស្និទ្ធជាមួយគ្រូគង្វិលរៀមច្បងរបស់គាត់ដូច្នេះគាត់បានដឹងថាលោកគ្រូគង្វិលម្នាក់នោះមានបញ្ហាផ្នែកក្រមសីលធម៌តាមពិតទៅគ្រូគង្វិលនោះជាមនុស្សត្រឹមត្រូវទេប៉ុន្តែពេលដែលឮដំណឹងបែបនេះមនុស្សម្នាបានចាប់ផ្ដើមនិយាយខ្សឹបខ្សៀវគ្នាអំពីគាត់ជានិច្ចកាលពាក្យចចាមអារាមតែងតែជក់ចិត្តជាងរឿងពិតហើយមនុស្សឆាប់ជឿលើពាក្យខ្សឹបខ្សៀវនេះណាស់ពួកគេចាប់ផ្ដើមនិយាយគ្នាថាគាត់ជាមនុស្សគ្មានតម្លៃគាត់ជាមនុស្សបែបនេះផងគាត់ជាមនុស្សបែបនោះផងមិនបានជាគាត់ទៅជាអញ្ចឹងឃើញទេយើងមិនអាចទុកចិត្តនរណាឡើយសូម្បីតែគ្រូគង្វិលរបស់យើងនេះគឺជាពាក្យដែលលេចឮពីគ្នាទៅវិញទៅមកតាមពិតលោកគ្រូគង្វិលគាត់គឺជាគ្រូដ៏ត្រឹមត្រូវល្អណាស់ប៉ុន្តែដោយសារអ្នកជំនួយឬចំណិតរបស់គាត់បែរទៅជាលៀបពោឲ្យគាត់ទៅវិញតើចុងបញ្ចប់មានអ្វីកើតឡើងទៅលោកគ្រូគង្វិលរៀមច្បងនោះត្រូវបានរួចខ្លួនពីពាក្យចោទប្រកាន់នៅពេលដែលមេចារុកបានសារភាពនៅអ្វីដែលគាត់បានធ្វើនឹងហេតុផលដែលគាត់បានធ្វើវាប៉ុន្តែផលខូចខាតបានកើតឡើងរួចទៅហើយហើយគេឈ្មោះរបស់គ្រូគង្វិលដ៏ត្រឹមត្រូវនោះត្រូវបានបំផ្លាញដែររហូតដល់គាត់ត្រូវបានគេផ្ទេរទៅឲ្យដឹកនាំក្រុមជំនុំមួយទៀតនៅឯទីក្រុងផ្សេងទៀតហើយក៏ធ្វើឲ្យពួកជំនុំជាច្រើនមានការសោកស្ដាយចំពោះគាត់មុននឹងបញ្ចប់បើលោកអ្នកចង់ហុចបន្តដំណឹងមិនច្បាស់ដំណឹងមិនពិតសូមចាំអំពីបាវចនារបស់អ្នកស្រីអាមីខាមៃខលដែលបាននិយាយថាមនុស្សដែលអវត្តមានមិននៅជាមួយយើងពេលនេះក៏ដោយបានន័យថាអ្នកទាំងនោះត្រូវតែមានសវត្ថភាពនៅក្នុងចំណោមយើងផងដែរសូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរអេភេសូជំពូក7ពីខទី17ដល់ខទី21អំបានមិញនេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org